សួស្តីហ្នឹងហើយថ្ងៃនេះថ្ងៃទី8ខែ1ឆ្នាំ2019បាទអានេះ13ថ្ងៃក្រោយយើងធ្វើវិធីថ្មីឃើញថាវាកើតបានលឿនបាទកើតបានលឿនហ្នឹងហើយកើតបាន7-10ខូចម្ដងបាទនេះខូចម្ដងពេលឡើងពណ៌ចេះណាអាពណ៌ហ្នឹងគឺប្រើអត់កើតទេតែពណ៌អាពណ៌នេះវាប្រើកើតហើយបាទហើយអាតូចមកដល់នេះទើបចាប់ដើមកើតទើបចាប់ដើមកើតហេអាហ្នឹងសល់អញ្ចឹងវិធីថ្មីធ្វើចាប់កើតហ្នឹងហើយពេលថាវាឡើងលឿន13ថ្ងៃ13ថ្ងៃវាកើតមកអញ្ចឹងបងប្អូនអាចសាកល្បងបានបាទដាក់តែតិចតិចណាបងនេះគេហៅថាមីជូរីស៊ីសង្គ្រោះពលឺប្រើទៅលើដំណាំបាទប្រើបាញ់និងប្រើស្រោចបាទជួយឲ្យដំណាំលូតលាស់លឿនអាចការពាររោគបានមិនសូវមានសត្វល្អិតមករំខានជួយឲ្យឫសដំណាំរឹងមាំមិនងាយរលួយបាទសម្រាប់ប្រើបាញ់និងស្រោចលើដំណាំបានគ្រប់ប្រភេទតែម្ដងបាទធាតុផ្សំរបស់វាមានពងមាន់2គ្រាប់ប៊ីចេង1ស្លាបព្រាទឹកត្រី1ស្លាបព្រាបាទហើយបងប្អូនខ្លះគាត់ឆ្ងល់ថាអីមិនក៏មិនប្រហាញពីធាតុផ្សំសួរមកបាទមកពីគាត់អត់បានមើលឃ្លីបមុនដែលខ្ញុំបង្ហោះហើយភាកច្រើនគាត់មើលអត់ចប់បាទមើលពាក់កណ្ដាលឃ្លីបអញ្ចឹងបិទហើយសួរសំណួរអញ្ចឹងប្រាប់ឲ្យហើយបាទអានេះគេហៅថាមេជូលីនស៊ីសង្គ្រោះពលឺប្រើបានគ្រប់ដំណាំនេះអ្នកធ្វើបាទអ្នកធ្វើនៅទៅនោះនេះខ្ញុំអ្នកធ្វើបាទនេះអ្នកធ្វើបាទជំនួយឲ្យដំណាំល្អការដុតលាស់ការបំបែកបែកខ្នែងបាទជួយការពាររឹសជួយឲ្យដីផុលបាទហ្នឹងហើយហើយធៀបផ្សំដូចបានប្រាប់អញ្ចឹងគឺមានពងមាន់2គ្រាប់ពីជែងវាស្លាប់ព្រាទឹកត្រីវាស្លាប់ព្រាឲ្យវាចូលគ្នាហើយយើងកូរវាឲ្យចូលគ្នាហើយយើងដាក់លាយជាមួយទឹក8ដបទឹកម្លិះកន្លះ8ដបហើយយើងចាក់ចូលមកយើងកូរវាចូលគ្នាទៅរួចយើងដាក់ដំដប5ថ្ងៃរយៈពេល1ខែយើងអាចយកទៅប្រើបានបាទពណ៌ដែលអាចប្រើបានគឺពណ៌ក្រហមបែបនេះបាទពណ៌ក្រហមបែបហ្នឹងមិនអាចប្រើបានព្រោះណាពណ៌ខៀវនេះគឺប្រើអត់បានទេបាទហ្នឹងហើយនៅពេលដែលដបណាដែលវាចាប់ផ្ដើមចង់កើតវានឹងប្រែពណ៌ទៅជាពណ៌បែបនេះបណ្ដាបណ្ដាមានន័យថាវាអាចកើតហើយបាទនឹងអរគុណច្រើនសម្រាប់ការតាមដាន channel របស់ខ្ញុំបាទឧទ្ធីកសិករបាទសង្ឃឹមថាវានឹងមានប្រយោជន៍ដល់បងប្អូនកសិករយើងគ្រប់គ្នាបាទអរគុណច្រើនសូមជម្រាបលា